បាទសូមអនុញ្ញាតនឹងគោរពលាសួរប្រិយមិត្តជនបាទខណៈវេលាម៉ោងប្រមាណជាង1បាទរសៀលថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2025ដែលយើងទទួលបានព័ត៌មានថាបាទនៅចំណុចទីតាំងនេះគឺស្ថិតនៅក្នុងវត្តបាទវត្តអីលពូបាទវត្តស្ដៅកន្លែងឃុំដីឥដ្ឋស្រុកទៀនស្វាយខេត្តកណ្ដាលបាទយើងឃើញថាបងប្អូនប្រជាពលរដ្ឋបាទជាច្រើនមែនទែនដែលពួកគាត់បាទយើងមិនទាន់ដឹងថាពួកគាត់មានរឿងហេតុអ្វីបានរហូតដល់មានគ្នាបាទច្រើនមែនទែនបាទឥឡូវយើងនឹងសាកសួរព័ត៌មានបន្ថែមបាទជុំវិញប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះបាទដើម្បីយើងបានជ្រាបកាន់តែច្បាស់លោកពូសូមជំរាបសួរពូលោកពូអាចជួយបញ្ជាក់បានទេថាដោយសារយើងឃើញថាប្រជាពលរដ្ឋបាទជាច្រើនបាននាំគ្នាមកក្នុងវត្តស្ដៅកន្លែងនេះមានរឿងអីដែរ ប្រជាពលរដ្ឋដែលមកគាត់មកនៅក្នុងភូមិស្ដៅកន្លែងហ្នឹងវា3អាទិត្យអាទិត្យហ្នឹងណាគាត់មកដំណោះស្រាយមិនមកបាតកម្មអីណា បាទបាទ ហិង្សាអត់ទេគាត់មកដំណោះស្រាយអំពីរឿងលោកចៅអធិការហ្នឹងគាត់ពុះដីឡូលក់ឲ្យគេធ្វើចែកដីអស់ហើយក៏គ្រប់កន្លែងអស់នោះអស់រហូតក្រួយអីហ្នឹងលើកទូកងនេះយកទៅដាក់ចោលក្នុងព្រៃណព្រៃនេះណដល់ប្រជាពលរដ្ឋផ្ទុះទៅផ្ទុះឡើងមកក៏បានយកទូកងមកវិញហើយថាឥឡូវធ្វើរូងដាក់ទូកងនោះឥឡូវនោះទៅបានធ្វើជាគម្រោងហើយណាហ្នឹងហើយធ្វើជាគម្រោងហើយប្រជាពលរដ្ឋស្រំពោក5ចំណុចចំណុចទី1ឲ្យគាត់នឹងយកទូកងមកវិញចំណុចទី2ធ្វើរូងដាក់ទូកវិញចំណុចទី3ដីឡូដែលពុះនឹងគឺបិទផ្អាកទាំងអស់អត់ឲ្យសាងសង់ទាំងអស់ចំណុចទី4ឲ្យរើគណៈកម្មការអាចារ្យគឺវត្តនឹងអត់មានទេណាចំណុចទី5ឲ្យលោកនឹងគាត់ចុះចេញទៅណាសឹកក៏សឹកទៅមិនសឹកក៏ឲ្យចោះតែឲ្យគាត់ទៅនៅណានៅទៅជាពលរដ្ឋគេអត់ធ្វើអីទេគាត់សំណពោប៉ុណ្ណឹងជាពលរដ្ឋអត់ពេញចិត្តដោយសារអត់ពេញចិត្តបានគាត់មកទាំងអស់ហ្នឹង បាទអញ្ចឹងអញ្ចឹងលោកពូការតវ៉ារហូតទៅដល់3អាទិត្យហ្នឹងការដំណោះស្រាយបាទសមត្ថកិច្ចអីសម្របសម្រួលដោះស្រាយយ៉ាងម៉េចដែរ អត់មានតន់ដំណោះស្រាយអីហងពីសាច់ការឥឡូវថ្ងៃហ្នឹងលោកមកពីថ្នាក់លើណាមកពីថ្នាក់លើស្រុកមកពីខេត្តឯណានោះដល់អញ្ចឹងយើងពលរដ្ឋហ្នឹងរងចាំទៀតនេះ បាទអញ្ចឹងថ្ងៃនេះខាងក្រសួងធម្មការមកចូលរួមដោះស្រាយ អាហ្នឹងគាត់នៅលឺឯណាគាត់នៅលឺឯតែគាត់ថាខ្ញុំអត់ដឹងដែរយេគាត់ថាលឺឥឡូវគេរៀបចំនៅក្នុងសាលាហ្នឹងនោះគឺគេអីរៀបចំទទួលត្រង់ថាមកយើងប្រជាពលរដ្ឋអត់ដឹងដែរណែចេះវិញឯង បាទអញ្ចឹង3អាទិត្យហ្នឹងអត់ទាន់មានការដោះស្រាយអីជាមួយប្រជាពលរដ្ឋក៏ដូចជានៅក្នុងវត្តហ្នឹងក៏អត់មានដោះស្រាយដែរ អត់ទាន់មានដោះស្រាយទេគ្រាន់តែថាគេសុំនិយាយរួមតាមសំណុំពរប្រជាពលរដ្ឋហ្នឹងគេទទួលបាន4ចំណុចហើយលោកមកពីវត្តក្រៅហ្នឹងលោកថ្នាក់លើដែរណានិមន្តមកវត្តក្រៅហ្នឹងអាហ្នឹងដល់ពេលអញ្ចឹងទៅមកហ្នឹងមកដំណោះស្រាយបាន4ចំណុចហើយទទួលយកប្រជាពលរដ្ឋនឹងលោកហ្នឹងក៏ទទួលសម្រួលត្រូវគ្នាណាតែនៅមួយចំណុចរឿងអត់ឲ្យលោកនៅ អូនិយាយវិញអញ្ចឹងទាំង4ចំណុចហ្នឹងសម្របសម្រួលគ្នាត្រូវ3ចំណុចហើយនៅសល់តែ1ចំណុចទេ នៅសល់មួយចំណុចហ្នឹងចំណុចដែលអត់ឲ្យលោកគង់នៅទេលោកទៅនៅណានៅទៅអត់មានធ្វើអីលោកទេនិយាយវិញត្រង់ថាឲ្យគង់នៅតទៅទៀតអត់បានទេនឹងជាពលរដ្ឋគាត់សំណពោទៅប៉ុណ្ណឹងអត់មានធ្វើអីទេ អញ្ចឹងបច្ចុប្បន្ននេះរហូតតាំងពីមានចំនួនបាទក្នុងវត្តកើតឡើងហ្នឹងគឺលោកនៅគង់ក្នុងវត្តនៅឡើយទេលោកនៅគង់នៅឡើយទេបាទប៉ុន្តែគាត់ថាមេដៃប្រជាពលរដ្ឋហ្នឹងផ្ដិតមេឃុំអីហ្នឹងឲ្យផ្ដិតនៅនឹងហើយសប្តាហ៍ទី2ណាបាទផ្ដិតមេដៃហើយដល់ពេលយកទៅថ្នាក់លើថាធ្វើអញ្ចឹងខុសអត់ត្រូវទេឥឡូវឲ្យសុំផ្ដិតមេដៃមួយសាទៀតឲ្យដាក់ជាឈ្មោះហើយតាមលេខរៀងហើយនឹងដាក់ឈ្មោះហើយឲ្យដាក់ភេទយើងភេទប្រុសឬក៏ភេទស្រីហើយនឹងឲ្យដាក់អាយុយើងប្រមាណហើយបានផ្ដិតមេដៃចេះវិញ បាទជាចុងក្រោយសូមលោកពូជួយបញ្ជាក់បាទឈ្មោះលោកពូឈ្មោះអីដែរហើយនៅក្នុងភូមិណាណា ខ្ញុំឈ្មោះស្រីប៊ុនធឿនហៅស៊ុយនៅភូមិស្ដៅកន្លែងឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាល បាទអរគុណច្រើនលោកពូអរគុណច្រើនមកបាទសូមបងប្អូនជាប្រដ្ឋយើងជួយបន្ថែមតិចបាទជំរាបសួរអ្នកមីងអ្នកមីងឈ្មោះអីដែរអ្នកមីង ឈ្មោះម៉ារ៉ា ឈ្មោះម៉ារ៉ារស់នៅក្នុងភូមិហ្នឹងដែរឬមួយយ៉ាងម៉េចដែរភូមិហើយយើងឃើញថាបងប្អូនប្រជាពលរដ្ឋយើងជាច្រើនដែលផ្ទុះការតវ៉ាកាត់ទុកមិនសុខចិត្តពាក់ព័ន្ធទៅរឿងអីដែរអ្នកមីងជួយបញ្ជាក់បន្ថែម ពាក់ព័ន្ធរឿងថាខែបុណ្យខែទៀនប្រមូលលុយបានច្រើនអត់ឃើញលោកកសាងអីហ្មង បាទ ខែបនខែទៀន ឃើញកើតតចាយដីចាយដីហ្នឹងសិតជាពលរដ្ឋគេជាវឯណាប៉ុន្តែអាលុយធ្វើបុណ្យហ្នឹងវាបាត់អស់អាលីងហ្មងអត់ឃើញកសាងអីលើសហ្នឹងណាក្រោយវត្តពីមុនមានព្រៃកទីព្រៃអីមានជាពលរដ្ឋគេបូជាអ្នកអត់លុយអត់កាក់ចឹងណាមានស្វាមានអីឥឡូវអត់លីងហ្មងឥឡូវសិតតែប្លង់ចាយដី សិតប្លង់ចែកដី ចេតដីមានប្លង់ទៀត គេធ្វើក្រងគេធ្វើលឿន ហើយការពុះលោប្លង់ហ្នឹងដីហ្នឹងជាដីនៅក្នុងបរិវេណរបស់វត្តក៏ដី នេះមកជួផាតាងនៅក្នុងវត្តទាំងអស់ អូដីក្នុងវត្តមានប្លង់ជាឯកជនប្លង់ហ្នឹងជាប្លង់យ៉ាងម៉េចដែរមានដឹងប្រវត្តិប្លង់ ចែកដីខ្ញុំដឹងថាគេមានប្លង់មានគម្រោងធ្វើឲ្យដូចចែកដីអញ្ចឹងពីមុនដីវាលហ្នឹងហើយដល់ពេល1ឡូមកហើយនឹងរួមអានេះការធ្វើបុណ្យធ្វើទានគ្រប់បដៅបុណ្យខែអញ្ចឹងវាអត់មានឃើញកសាងអីហ្មងអត់ បាទ ចា ក្នុង1ឡូហ្នឹងលោក ខ្ញុំអត់ដឹងទេ អត់ដឹងទេប៉ុន្តែយើងគ្រាន់តែដឹងថាការពុះដីឡូលក់ទៅឲ្យឯកជន លោកពន្លឺចាលោកពន្លឺគាត់មានទួនាទីជាអីដែរក្នុងវត្ត ដីទី វត្តក្នុងតឡាតែ ពួកយើងមកនឹងចង់តម្លាក់លោក បាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងដែលមកនេះគឺរយៈពេលប្រហែលថ្ងៃមកហើយ3អាទិត្យហើយ ដីហើយដល់គេសុំគេដៃ ហើយអ្វីដែលបងប្អូនប្រជាពលរដ្ឋយើងផ្ទុះការតវ៉ាទាមទារក្នុងគោលបំណងចង់បានអីទម្លាក់លោកហ៎ ចាទម្លាក់លោក ចង់ទម្លាក់លោកចេញពីវត្តហ្នឹងឬមួយមិនអូចេញពីវត្តតែម្ដង តែគេលោកទៅនៅវត្តណាក៏ទៅតែប៉ុន្តែអត់ឲ្យនៅវត្តហ្នឹងព្រោះលោកអត់មានការរីកចម្រើនអីទាំងអស់ទេ អូអញ្ចឹងឥឡូវនេះយើងឃើញថាបងប្អូនប្រជាពលរដ្ឋច្រើនសរុបប្រហែលជាប្រមាណគ្រួសារប្រមាណអ្នកដែរ និយាយរួមប្រមាណទាំងអស់ ប្រមាណភូមិ ស្ដាយកន្លែង1ស្ដាយកន្លែង2ស្ដាយកន្លែង3 អញ្ចឹង ទាំងអស់ហ្មង អញ្ចឹងសរុប3ភូមិ ចា អូអរគុណមិញបាទបាទខ្ញុំស្អីបាទលោកយាយគាត់រៀងណាស់ហើយបាទលោកយាយបញ្ជនប្រមាណហើយឈ្មោះអីលោកយាយ 86ចា 86ហើយឥឡូវឃើញថាបាទថ្ងៃនេះមានបងប្អូនប្រជាពលរដ្ឋក៏ដូចជាយាយបាទដែលជាចំណុះជើងវត្តនៅក្នុងវត្តស្ដៅកន្លែងនេះបាទកាត់ទុកមិនសុខចិត្តពាក់ព័ន្ធទៅរឿងអ្វីហើយយាយអាចជួយបញ្ជាក់បានលោកយាយ បងនិយាយថាម៉េចថា ដោយសារឃើញបងប្អូនប្រជាពលរដ្ឋដូចជាលោកយាយបាទចំណុះជើងវត្តនៅស្ដៅកន្លែងនេះបាទនាំគ្នាបាទជាច្រើនមកតវ៉ាពាក់ព័ន្ធរឿងអីដែរលោកយាយ ចាពាក់ព័ន្ធរឿងលោកអូន លោក ខ្ញុំកាលពីមុនណាខ្ញុំប្រាប់អូនឯងតាមត្រង់ណាខ្ញុំជាគណៈកម្មការវត្តអាចារ្យក៏មានគណៈកម្មការវត្តក៏មានដល់ទាំងដល់លោកចេះតែដូចដល់ពេញចិត្តនៅរស់នៅជាមួយខ្ញុំក៏សុំចេញទៅតមកដល់រាល់ថ្ងៃហ្នឹងអត់មានអាចារ្យគណៈកម្មការណាទេខ្ញុំសុំជំរាបក្មួយអញ្ចឹងឲ្យ បាទអញ្ចឹងសុំកាត់លោកយាយអតីតកាលលោកយាយក៏ជាចៅតការនឹងដែរគណៈកម្មការវត្តនឹងដែរ ខ្ញុំក៏គណៈកម្មការវត្តដែរនេះកម្មការវត្តដែរ បាទ ដូចគ្នាហើយទៅកម្មការនៅហ្នឹងគេទម្លាក់ចោលទៅ ខាងណាទម្លាក់ លោកដែរហៅប្រជុំមកដូចទម្លាក់ចោលណាហើយមានកិច្ចការអីលោកដែរហៅខ្ញុំមកប្រជុំនេះអត់អង អី លោកខ្ញុំទៅហៅដឹងរហូតដល់ស្លាកាយដែរកូនណា បាទ ដល់គេខ្ញុំទៅប្រហែលជាចូល200នាក់ខ្ញុំទៅផ្អិតមេដៃឡើងទៅខ្ញុំគេអត់កាត់ឲ្យខ្ញុំថារឿងលោកទុកឲ្យលោកដោះស្រាយចង់បលមកផ្ទះវិញលោកដោះស្រាយលោករាល់ថ្ងៃហ្នឹងអត់មានអាចារ្យអត់មានគណៈកម្មការចេញមក ហើយដីទាំងអស់ហ្នឹងសុទ្ធតែនៅក្នុងលបងវត្តចឹងលោកយាយសូមជួយបញ្ជាក់បន្ថែមបន្តិចទៀតពាក់ព័ន្ធទៅនឹងដីដែលលក់ទាំងអស់ហ្នឹងដីនៅក្នុងលបងរបស់វត្តឬមួយនៅខាងក្រៅ នៅក្នុងវត្តទាំងអស់ នៅក្នុងវត្តទាំងអស់ ខាងក្រោយនៅខាងក្រោយខាងក្រោយនៅខាងក្រោយដីវត្តទាំងអស់ បាទអរគុណច្រើនលោកយាយអរគុណច្រើនបាទមកសុំម្នាក់ទៀតមកបងស្រីសូមជួយ បងហៅបាទលោកយាយបាទលោកយាយមានឈ្មោះអីដែរ ខ្ញុំឈ្មោះកែណម បាទហើយបច្ចុប្បន្នប្រហែលហើយនៅភូមិណាឃុំណាស្រុកណា ជន69ឆ្នាំ 69ឆ្នាំបាទ ហើយមកវត្តរសាតែអត់មានដឹងស្អីស្អីដឹងថាលោកសម្លេញខ្លាញ់អស់លីងកាប់ចែកដីក៏អ្នកមកវត្តរសាក៏អត់ដឹងធ្វើចែកដីក៏អ្នកមកវត្តក៏អត់ដឹងម្យ៉ាងទៀតក៏ឲ្យតែក៏លែងមាត់តែសងដីម្ដុំខាងកោនេះខាងក្រោយហ្នឹងហើយចិត្តធានលោកថាដីហ្នឹងដូចជារោងទូកចុះលុយមួយឆ្នាំ3 4ម៉ឺនលោកយកទៅណាណាប្រជាជនបានខ្លាំងក្នុងហ្នឹងមកយកលុយទៅណាបានយកដីទៅធ្វើទូកធ្វើរោងទូកវិញតែនឹងហើយដែលមិនអាចទុកចិត្តលោកបានពួកលោកអត្តមមកខ្លួនឯងលោកដាក់ធ្វើអីតែលោកមានទឹកដីយូរស្លាប់បាត់ហើយសួរណាជាពាក់លុយគេពួកលោកដើរចេញអាអ្នកនោះសួរជាពាក់សំងគេលោកដើរចេញហើយលោករបៀបម៉េចទុកលោកនេះមិនទៀត4 10ឆ្នាំហើយតាពី2015 តាំងពី2015ដែលលោកមកកាន់នៅក្នុងវត្តនេះ ហើយលោកមិនមែនជាសង្ឃរាជទេលោកស្រីទេបាញ់នឹងដីមុនគាត់ថាលោកពរាជការយើងមិនអាចធ្វើជាសង្ឃរាជបានទេវត្តណាក៏ដោយតែលោកធ្វើបានទេគឺធ្វើស្រីទីហេតុអីក៏លោកពួកជាស្រីជាសង្ឃរាជ បាទ ដល់ហើយខ្ញុំកណ្ដាលនិយាយប្រាប់លោកព្រំសំណាងថាលោកមិនមែនជាសង្ឃរាជទេលោកធ្វើស្រីទីទេហេតុអ្វីក៏លោកតាមអំពើចិត្តរបស់លោកនឹងប្រជាជនប្រាប់តាមខ្លាំងត្រង់នឹងត្រង់ដីបាននឹងសោះរឿងអីដល់ដូចទៅធ្វើទូកចូលលុយមួយឆ្នាំ4 5ម៉ឺនយកទៅណាយកដុល្លារតម្លៃ7 8ម៉ឺន ចឹងគោលបំណងដែលលោកយាយដែលបងប្អូនប្រជាពលរដ្ឋនៅចំណុះបាទប្រហែល3 4ភូមិនៅក្នុងបាទវត្តហើយកន្លែងនេះគាត់កាត់ទុកសុកចិត្តពាក់ព័ន្ធទៅនឹងរឿងអ្វីបន្ថែមបាទ ពាក់ព័ន្ធក្នុងអីពាក់ព័ន្ធខាងដីមកសំបន្តិចលក់ទៀតសំដកលោកចេញតែម្ដងលោកណាដែលកាន់យើងលោកត្រូវឡើងលោកចោះទុកនេះទៅលោកថ្មីវិញ អត់ចម្រើន ដែរគណៈកម្មការថ្មីបើសិនអ្នកគណៈកម្មការថ្មីក្រោយធ្វើល្អនៅរហូតតើជីវិតខ្ញុំក៏ស្លាប់ដែរក៏ខ្ញុំអតែឥឡូវអត់សុបាយចិត្តទេ បាទខ្ញុំចូលវត្តរសល់អត់ដឹងណាយកមកកាប់ដើមទីអស់ហើយណាយកមកធ្វើចាក់ដីហើយធ្វើចោះចាក់ដីតើវាមានស្មើគ្នាក្រដូចខ្ញុំគ្មានលុយធ្វើចាក់ដីតែមានអ្នកមានអ្នកខ្លះ10000អត់ទាន់បានចាក់ដីណា ចឹងលោកយាយពាក់ព័ន្ធហ្នឹងគឺនៅក្នុងមូលដ្ឋានភូមិហ្នឹងឬនៅឆ្ងាយ អ្នកមានគាត់តែអ្នកមានដីតិចចាអ្នកមាននៅនឹងតិចណាស់ធ្វើអីកណាខ្ញុំវត្តមានលុយតិចតួចជាតំណងគេនឹងធ្វើតាមផ្ទះតាប់ដីនៅផ្ទះមិនមកទៀមទាទេព្រោះលោកមិនសប្បាយចិត្តនឹងពួកប្រជាជនក្នុងហ្នឹងលោកសប្បាយចិត្តមួយតែអ្នកមានទេលោកសប្បាយចិត្តមួយអ្នកក្រទេ បាទហើយមួយទៀតពាក់ព័ន្ធទៅនឹងដីដែលបងប្អូនប្រជាពលរដ្ឋដូចយាយបានលើកឡើងថាដីដែលលក់ទិញហ្នឹងមានប្លង់កម្មសិទ្ធិហ្នឹងពិតប្រាកដ ដីក្នុងវត្តអត់មានកម្មសិទ្ធិរបស់លោកទេតែលោកអត្តនាមកខ្លួនឯងតែម្ដងពួកអីពួកអត្តនាមករឿងអីអត្តនាមកធ្វើគ្មានអាចារ្យគ្មានគណៈកម្មការរឿងរបស់លោកហ្មងលោកធ្វើគណៈ កម្មការអាចារ្យដូច ពីមុនមាន5ឆ្នាំក្រោយមកបើចិត្តរបស់លោកធ្វើអីតែចិត្តលោកនឹងមានតែប៉ុណ្្នឹងហើយម្យ៉ាងទៀតបងប្អូនសុំថាទៅឲ្យលោកទៅនៅណានៅចុះមើលថាលោកណាដេញគ្រប់គ្រងលោកឲ្យនៅមួយវត្តលោកចុះតែវត្តនេះអត់គ្រប់គ្រងទេ បាទអ្វីដែលលោកយាយចង់បានបាទចំណុចចុងក្រោយនោះគឺទាមទារឲ្យដកលោកចេញពីវត្តហ្នឹងបាទអរគុណច្រើនលោកយាយអរគុណបាទពុកម៉ែបងប្អូនបាទឥឡូវយើងនឹងទៅសាកសួរបន្ថែមចំពោះបងប្រុសបាទនេះដែលមានការចាប់ខ្លួនបាទកាលពីថ្ងៃមកថ្ងៃទី2បាទកាលពីថ្ងៃទី2បាទដើមខែនេះបាទមានការចាប់ខ្លួនយ៉ាងណានោះយើងទៅសាកសួរបន្ថែមបាទជាមួយបងប្រុសបាទបងប្រុសមានឈ្មោះអីដែរ ឈ្មោះស្រស់ ឈ្មោះស្រស់អាយុប្រហែលហើយរស់នៅបច្ចុប្បន្នរស់នៅណា នៅដីឥដ្ឋនៅស្រុកគៀនស្វាយខេត្តកណ្ដាលយើង បាទឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលបងអាចជួយបញ្ជាក់បានទេពាក់ព័ន្ធទៅនឹងកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2025យើងកន្លងទៅនេះមានការចាប់ខ្លួនបាទពាក់ព័ន្ធទៅរឿងអីដែរបង រឿងដីធ្លីវត្តហ្នឹងខ្ញុំទៅឲ្យបើកទ្វារឲ្យបងប្អូនខ្ញុំចូលក្នុងវត្តបងក៏បានបិទខ្ញុំថាសុំឲ្យបងប្អូនខ្ញុំចូលអត់ត្រូវបិទទេខ្ញុំនិយាយអញ្ចឹងហ៎បង បាទ សុំបងប្អូនខ្ញុំចូលសិនអត់ត្រូវបិទទេដល់ហើយគាត់ខ្ញុំបកកាយមកគាត់អញ្ចឹងគាត់បែរជាហែគេមកខ្ញុំឡើងឡានអញ្ចឹងទៅបងបាទ ខាងណាដែរបងដែលចាប់ខ្លួនបងនោះ ដូចជាខាងស្រុកបង ខាងស្រុកហ៎ស្រុកគៀនស្វាយហ្នឹងតែម្ដងអីនៅពេលដែលចាប់ខ្លួនមានសួរនាំរឿងអីដែរបង អត់ទេគាត់សួរវែងឆ្ងាយទៅដល់នឹងអង្គុយនិយាយគ្នាលេងសួរខ្ញុំតិចតួចអីហ្នឹងតែប៉ុណ្្នឹង។